อัตบทประทออบรมจิตอาวาทอมตีนโดยព្រះសាសនមុនីមហាកម្មដ្ឋានាចារ្យៈហឹមប៊ុនធឿនធម្មៈធេរោជួយខ្លួនឯងដោយខន្តីជួយអ្នកដទៃដោយមេត្តាជួយសង្គមជាតិដោយការសិក្សាជួយសាសនាដោយការបដិបត្តិមាគីឆ្ពោះទៅរកសេចក្តីសុខនិងវឌ្ឍនភាពដ៏ឧត្តម1ជួយខ្លួនឯងដោយខន្តីមុននឹងអាចคล้ายជាបង្អែកដ៏រឹងមាំសម្រាប់អ្នកដទៃបុគ្គលម្នាក់ត្រូវតែកសាងគ្រឹះនៃចិត្តខ្លួនឯងឲ្យរឹងមាំជាមុនសិនខន្តីឬសេចក្តីអត់ធ្មត់មិនមែនជានិមិត្តរូបនៃភាពទន់ជ្រាយឬការចោះចាញ់នោះឡើយប៉ុន្តែវាគឺជាអំណាចនៃភាពស្ងប់ស្ងាត់ក្នុងកលៈទេសៈដ៏វិបាកខន្តីគឺជាខែលការពារផ្លូវចិត្តជួយទប់ទល់មិនឲ្យយើងសម្រេចចិត្តតាមកំហឹងដែលនាំមកនូវការស្ដាយក្រោយឧបសគ្គប្រៀបដូចជាខ្យល់ព្យុះបោកបក់ចំណែកខន្តីប្រៀបដូចជាឫសឈើដ៏ជ្រៅដែលទប់ទល់មិនឲ្យដើមឈើនៃជីវិតត្រូវរលំដួលតាមរលកនៃអារម្មណ៍2ជួយអ្នកដទៃដោយមេត្តាក្នុងចរន្តនៃសង្គមជាតិយើងមិនអាចរស់នៅដោយដាច់ដោយឡែកតែម្នាក់ឯងក្នុងโลกនេះបានទេការមានសេចក្តីមេត្តាគឺជាការកសាងស្ពានមាសតភ្ជាប់ពីបេះដូងមួយទៅបេះដូងមួយសេចក្តីសុខរួមកើតចេញពីការចែករំលែកនិងការយោគយល់បង្កើតបានជាបរិយាកាសដ៏ត្រជាក់ត្រជុំនៅពេលយើងផ្ដល់សេចក្តីស្រឡាញ់ដល់អ្នកដទៃយើងក៏ទទួលបានមកវិញនូវភាពសុខដុមក្នុងចិត្តមេត្តាធម៌ជួយរំលាយភាពអាត្មានិយមបង្រៀនឲ្យយើងចេះជួយយកអាសាគ្នាដែលជាគ្រឹះសន្តិភាពដ៏រឹងមាំនៃសង្គមមនុស្ស3ជួយសង្គមជាតិដោយការសិក្សាសេចក្តីស្រឡាញ់ជាតិដែលឧត្តមបំផុតគឺការអភិវឌ្ឍខ្លួនឯងឲ្យក្លាយជាបុគ្គលដែលមានសមត្ថភាពការសិក្សាមិនមែនបញ្ចប់ត្រឹមការក្រសោបយកសញ្ញាបត្រនោះទេប៉ុន្តែវាគឺជាការបណ្ដុះគ្រាប់ពូជបញ្ញាប្រទេសជាតិមួយអាចរុងរឿងជឿនលឿនទៅបានអាស្រ័យលើពលរដ្ឋដែលមានវិជ្ជានិងជំនាញច្បាស់លាស់ចំណេះដឹងជួយឲ្យយើងមាន